អ្នកមើលវីដេអូហ្នឹងចេះធ្វើប្រហុកខ្ទិះនៅបើអត់ចេះទេអាចមើលវីដេអូហ្នឹងបានពីព្រោះបងស្រីខ្ញុំបានធ្វើប្រហុកខ្ទិះឲ្យពួកខ្ញុំញ៉ាំហើយខ្ញុំក៏ឆ្លៀតថតវីដេអូរបៀបចម្អិនឲ្យអ្នកទាំងអស់គ្នាមើលផងដែរជាដំបូងអ្នកទាំងអស់គ្នាម្លេងខ្ទឹមសឲ្យឡើងក្រហមឈ្ងុយហើយបើយើងចាក់ម្ទេសច្រាមចូលឆាវាឲ្យឡើងឈ្ងុយហើយយើងដាក់ប្រហុកចូលប្រហុកនេះក៏មានលាយគ្រឿងជាមួយនឹងម្ដេងស្លឹកក្រូចសើចផងដែរឆាវាឲ្យឡើងឈ្ងុយហើយយើងដាក់គ្រឿងបុកខ្មែរចូលគ្រឿងបុកនេះគឺបងស្រីខ្ញុំគាត់កិនគ្រឿងជាង10មុខចូលគ្នាបន្ទាប់មកអ្នកទាំងអស់គ្នាដាក់គ្រឿងទេសចូលមានស្ករក្រហមរ៉ូឌីអំបិលប៊ីចេងលាក់នឹងលាក់ឆាវាឲ្យសព្វគ្រឿងហើយអ្នកទាំងអស់គ្នាដាក់សាច់ជ្រូកចូលហើយខ្ញុំលាយស្បែកជ្រូកដែរតែស្បែកជ្រូកនេះគឺយើងយកទៅសោះម្សាហើយអ្នកទាំងអស់គ្នាបន្តឆាតតែសាច់ជ្រូកនឹងឆ្អិនសព្វសាច់ហើយបន្ទាប់មកយើងថែមខ្ទិះដើមជាមួយនឹងត្រប់ពុតញងចុងក្រោយអ្នកទាំងអស់គ្នាភ្លក់រសជាតិឲ្យត្រូវតាមចំណង់ចំណូលចិត្តទៅគឺរួចជាស្រេចហើយបើសិនបើអ្នកទាំងអស់គ្នាត្រូវការម្ហូបកំងអាចកំងពីបងស្រីខ្ញុំបានខ្ញុំដាក់លេខ Telegram របស់គាត់នៅខាងលើហើយបើអ្នកទាំងអស់គ្នាចង់កំងតាម app Grab ក៏បានដែរគាត់មាននៅក្នុង app Grab ផងដែរអរគុណ